សពឃើញពស់ងើបឡើងពស់អើតក្នុងមុងរន់ចងរត់ឡើងវល់កបងឆត់ទីក៏ឆត់ខ្លាំងយ៉ាងនឹងជឿអត់ណាប្រលឹងថាឆ្នាំនឹងបងដល់គូព្រេងមុខប៉ុណ្ណាអូនឯងបើគូព្រេងបងទ្រាំយកហើយកុំពូប្រព្រឹត្តសំបូរណាស់ពាក្យលេបខាយចង់រើផ្ទះទៅឲ្យឆ្ងាយមិនចង់ជាប់រងបងគ្នាឡើយឆ្នាំនឹងបងដល់គូ